លោកទេពរិន្ទដារ៉ូគឺជាតារាសម្ដែងភាពយន្តភាគច្រើនគាត់សម្ដែងជាតួអង្គឪពុកនិងជាតួអង្គស្ដេចគាត់ចូលចិត្តជីវិតបែបសាមញ្ញសាមញ្ញនិងចូលចិត្តស្វែងយល់ពីប្រទេសកម្ពុជាលោកហេងវិសាលគឺជាតារាល្បីនៅក្នុងបណ្ដាញសង្គមមានแฟนជាង50ម៉ឺននាក់ចូលចិត្តធ្វើអ្វីដែលលឿនលឿនលយលយនិងនៅកន្លែងត្រជាក់ត្រជាក់ផងដែរចា៎តោះមកមើលថានឹងមានរឿងអ្វីកើតឡើងចំពោះ Idol ទាំងពីរដែលមកពីពីរជំនាន់ផ្សេងគ្នាមករួមគ្នាធ្វើអ្វីដែលពួកគេមិនធ្លាប់ធ្វើពីមុនមកជុំវិញប្រទេសកម្ពុជាមកតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នានៅក្នុងកម្មវិធីបងធំប្អូនប្រុសនាំជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំកាលពីវគ្គមុននៅក្នុងកម្មវិធីបងធំប្អូនប្រុសបងដារ៉ូនិងវិសាលបានទៅមើលសង្វាក់ផលិតកម្មនៅក្នុងរោងចក្រផលិតស្រាបៀអង្គរនិងបានដឹងពីប្រវត្តិនៃការផលិតស្រាបៀអង្គរកាលពីសម័យមុនជាពិសេសពួកគាត់ត្រូវបានចុះទៅតាមដេប៉ូស្រាបៀអង្គរជាមួយនឹងក្រុមការងារទៀតផងនិងបានលំហែកាយនៅមាត់សមុទ្រជាមួយនឹងស្រាបៀអង្គរដ៏ត្រជាក់ត្រជាក់ផងដែរតើពួកគាត់ត្រូវធ្វើអ្វីបន្តទៀតហើយបទពិសោធន៍អ្វីថ្មីដែលកំពុងតែរងចាំបងរងនិងវិសាលនៅក្នុងវគ្គនេះតោះចង់នឹងកាន់តែច្បាស់សូមរីករាយទស្សនានៅក្នុងវិធីបងធំប្អូនប្រុសសូមស្វាគមន៍ស្ដាប់ជាថ្មីមកកាន់កម្មវិធីបងធំប្អូនប្រុសដែលកម្មវិធីរបស់យើងនឹងតាមដាននៅសកម្មភាពរបស់មនុស្ស2នាក់ដែលមកពីពីរជំនាន់ផ្សេងគ្នាគឺលោកទេពរិន្ទដារ៉ូនិងលោកហេងវិសាលអ្នកទាំងពីរធ្វើដំណើរជុំវិញប្រទេសកម្ពុជានិងជួបជាមួយនឹងបទពិសោធន៍ថ្មីដែលអ្នកទាំងពីរមិនធ្លាប់ជួបនឹងធ្វើពីមុនមកតើបទពិសោធន៍ទាំងអស់នោះនឹងធ្វើឲ្យអ្នកទាំងពីរកាន់តែស្និទ្ធស្នាលជាងមុនដែរឬទេតើបទពិសោធន៍ទាំងអស់នោះនឹងធ្វើឲ្យអ្នកទាំងពីរខ្លាចទៅជាបងធំប្អូនប្រុសដែរឬទេដើម្បីកុំឲ្យខាត់ពេលវេលាយូរតោះទៅតាមដានទស្សនាទាំងអស់គ្នាមានអីដែរសូមស្វាគមន៍មកកាន់បឹងបឹងយាក់ឡោមានយាក់យាក់ចារឿងព្រេងនិទានអត់ដឹងដែរបងបាទមានរឿងថ្មីសម្រាប់ប្រូទៀតហើយព្រោះហេតុអីម៉ូតូហ្នឹងមិនជីម៉ូតូមកវិសាម៉ាយ៉ានឹងមានបានតាមដាន Facebook ឬក៏ Facebook Page របស់បងរោឯងបងក៏ឥឡូវគាត់ចេះច្រើនណាចេះច្រើនចេះច្រើនតាមវិសាចាអត់អីអញ្ចឹងឥឡូវចូលកម្មវិធីយើងវិញថ្ងៃហ្នឹងកម្មវិធីបងធំប្អូនប្រុសរបស់យើងតម្រូវឲ្យបងរោបងហោះត្រូនដើម្បីមើលទេសភាពចានៅបងយកឡោមអត់ទេវិសាចេះបោះហ៎បងសម្រាប់ខ្ញុំហ្មងខ្ញុំនិយាយតាមត្រង់គឺខ្ញុំអត់ដែរបោះដ្រូនទេខ្ញុំមានធីមតាក់ទងជាមួយវីដេអូខ្ញុំដែលចាប់យកដ្រូនគឺមានធីមមួយគាត់ជំនាញខាងបោះដ្រូនតែម្ដងតែខ្ញុំគាត់ថាដូចជាអត់មានអីពិបាកអីមើលទៅដូចតែកាលពីក្មេងលេងឡានបាជាឥឡូវយើងលេងយន្តហោះបាជានិយាយមែនតើអត់ដែលសោះសូម្បីតែកាំងអញ្ចឹងក៏អត់ដែរដែរធ្លាប់តែឃើញគេបោះក្មេងៗពេលថតពេលអីហ្នឹងគេបោះទៅដូចស្រួលដែរចេះអើតអើតមើលគេដែរប៉ុន្តែនេះសំបីតកម្មខ្ញុំដែរហើយជាពិសេសទៅទៀតនៅលើទឹកញ៉ឹងខ្ញុំខ្លាចមែនទែនណាធ្លាក់ហ្នឹងធ្លាក់ទៅខូចរបស់គេខ្ញុំជឿថាគាត់អាចយករូបភាពបឹងយកឡោមស្អាតជាងអ្នកបោះដ្រូនបោះទូទួលប៉ូលី5ទៀតបងមិនញ៉ឹងមើល YouTube ជួយបងបើសិនចង់ឲ្យវាហោះបងបងទី2ចុះក្រុមយកអញ្ចឹងអានេះបជាឡើងចុះខាងឆ្វេងឡើងចុះបងឡើងលើអានឹងវាហោះឡើងលើចុះវាចុះហ្នឹងហ្នឹងសូអងសូអូទៅហើយអេអីបោះបាទញុំប្រាប់ថាបាយនឹងធ្វើបានមកជួយខ្សែជួយឆ្ងាយអូឆ្ងាយមកវិញមកកុំទាល់ឲ្យវាទៅលើពេកអូអាយនេះស្គៀមទេបាទស្គៀមបាទប្លែកដៃបានទេបានបងបាទប្លែកដៃវានៅមកកន្លែងនៅមកកន្លែងបាទប៉ុន្តែគេឲ្យថតនេះថតបងបជាខាងនេះមកខាងស្ដាំឲ្យវាទៅមុខទៅក្រោយទៅមុខណាអានេះឡើងនេះទៅមុខទៅហាបងមកក្រោយមើលទៅនោះខ្លាចអានោះនេះទេសភាពហ្នឹងបងជួយមើលអាស្ងាយមកមើលគេពីសារជួយមើលទេសភាពនេះនេះទេសភាពនៅអេក្រង់ខ្ញុំឲ្យគាត់មើលមូនីទ័រលើទូរស័ព្ទបន្តែគាត់មើលតែដ្រូនហោះទៅបាត់ខ្ញុំអត់ដឹងថាដ្រូននៅណាគាត់នៅខំប្រឹងមើលដែរគឺអស់សម្លាញ់មែនតើគេជានេះនេះនេះមូនីទ័រខ្លាចអត់ទៅមកវិញណាបាទអូទៅខ្លាចវាអត់មកវិញបើអញ្ចឹងឯងបានភ្នែកនឹងមើលតា
វារហូតមើលតែ drone នឹងរហូតតោះបងហៅវាមកវិញមកវិញមកវិញពិសាជួយចាំចាំចាប់ជួយចោះហ៎បងឲ្យវាមកក្រមកមកលឺយើងសិនហើយខ្ញុំចាំទៅចាប់ជួយបងណាចោះមកមកទីក្រោយវិញតិចទៀតហ្នឹងតិចទៀតបងតិចតិចមកចំច្រាក់តាំងខ្ញុំហើយចាំងភ្នែកមើលមិនឃើញមកតិចទៀតអូតិចទៀតចោមកំឡាំងលើចោមបែញយល់ណាស់ទៅទៅចោទីទៀតយេអូយេមែនតើភ័យដុកដាក់អត់ដាល់សោះសូម្បីតកាំងតើវាមិនគឺថាអែមមករោមកឡើងក្ហមអញ្ចឹងទៅចាបើដូងប៉ុន្តែអ្នកភ័យវិសាលវិញខាតអាយុវត្តអីហ្នឹងយើងមានបាត់ពិសោធន៍ច្រើនប៉ុន្តែឥឡូវហ្នឹងមានរឿងពិសេសមួយទៀតដើម្បីមួយទៀតវិសាលសង្ស័យរឿងអត់អីឥឡូវខ្ញុំសុំទេបងសុំទេណាអូខេយើងឥឡូវហ្នឹងកម្មវិធីរបស់យើងតម្រូវឲ្យបងទៅភូមិភ្នំចាភូមិភ្នំភូមិភ្នំទៀតចូលមកមានភូមិភ្នំទៀតហើយបងអត់មានទៀតអត់ទេតាំងក៏ប៉ុតទៅបាត់ថាអត់ទេចេញទៅដល់មុខនោះដើរទៅឆ្វេងស្ដាំឡើងលើតិចទៅឃើញមានមនុស្សសួរគេទៅគេអត់កោះយើងទេគេជាម៉ាក់មែនចាអូខេជូនពរបងសុខសប្បាយតាមផ្លូវបងចាចាបាយបាយចាបាយបាយជួបគ្នាយប់នេះចាបងចាស្រេកទឹកអត់សុំទឹកមួយដបបងទឹកសុំមិនទេសួស្តីអូនសួស្តីអូនបាទបាទតាប់ឡាសុំថតមួយអងឯងស្អាតសុំថតខ្ញុំជួយថតឲ្យនេះអង្គរអង្គរញ៉ាំបងញ៉ាំបងជន់ជាតិឬក៏ខ្ញុំជន់ជាតិដើមវាតិចនៅហ្នឹងបងអូជន់ជាតិឲ្យគេដែរបងអូសរស្អាតតែមិនបងនិយាយច្បាស់ម៉ែខ្ញុំឥឡូវនិយាយច្បាស់ច្បាស់ទៅហើយបងរៀនបាទចេះអក្សរខ្មែរចេះអង់គ្លេសចេះអូយេគឺយអរគុណណាស់បាទសុខសប្បាយចាចាបាទបងហេឡូមិនដឹងថយទៅតែតែណាទៅណាយើបងគេថាពូវិសាលជិះនេះវិញហីបងចង់ជិះណាក៏បានដែរខ្ញុំចាំផងទៅតាចោលឯងទៀតលែងចោលទេបងលែងចោលទេហើយទៅហើយទៅមកខ្លាចអត់ទៅបងអត់ទៅបងសុំសួរបន្តិចផ្លូវទៅភូមិភ្នំនោះបងឲ្យទៅមុខបាត់ឆ្វេងបងឥឡូវមុខនេះអរគុណអរគុណអូភ្នំនេះបងហើយភូមិនៅមុខហ្នឹងឯងច្បាស់ហ្មងនេះឈើអូឡើងភ្នំមែនតែនហើយនោះសាតែគេលយតាហ្នឹងហើយបងហ្នឹងហ្នឹងជំរាបសួរអ៊ំជំរាបសួរបងបាទជំរាបសួរអូនហ្នឹងភូមិភ្នំមែនបងបាទភ្នំគេពងធ្វើអីគេដែរបងអូនេះខាងជាពលរដ្ឋភូមិភ្នំហ្នឹងគាត់នេះគាត់ឆ្លាក់អំពីក្បាច់បុរាណចេះសេសខ្មែរដែរបាទបាទនោះលើនឹងគាត់សេអសខ្មែរដើម្បីឲ្យសម្គាល់ខ្លួនឯងសាសអីអជនជាតិអូបាទខ្ញុំជនជាតិតំពួនបាទតំពួនមានអសដែរអត់មានទេបងទៅប្រើអសខ្មែរបាទបាទទូទៅខ្ញុំប្រើអសខ្មែរទាំងអស់ខ្ញុំស្រឡាញ់អ្នកភាសាបងនិយាយអញពេជ្រក៏អីអញពេជ្រពេជ្រក៏អីពេជ្រក៏អីអាពេជ្របាទពេជ្រតែសំខាន់ខ្ញុំរត់ទៅនោះមិនខ្ញុំឃើញគាត់ត្បាញខុសពីយើងត្បាញបងខ្ញុំធ្លាប់ត្បាញកម៉ាបាទការកម៉ាធំជាងគេសុខម៉ែបងឃើញគាត់ត្បាញខុសពីយើងបាទបាទនឹងគ្រួសារខ្ញុំទេនេះត្បាញចុះទៅមើលនឹងអស់នេះអូខេបាទចុះបងជំរាបសួរ
គាត់ថាមិនភាសាសួស្តីសួស្តីថាអំពាញ់នេះប្រងចាំអត់អំពាញ់នេះប្រងពរនេះប្រងពរអំពាញ់នេះប្រងពរអំពាញ់អំពាញ់នេះប្រងពរអំពាញ់អូលោកបងមីពរអំពាញ់នេះប្រងពរអំពាញ់នេះប្រងគាត់គាត់ទៅអត់ពរអំពាញ់នេះត្រូវត្រូវហើយត្រូវអីយ៉ាសំខាន់បងខ្ញុំសុំសួរបន្តិចអាននេះគេយកអីគេធ្វើដែរកណាអឺឥឡូវហ្នឹងគេឥឡូវគេទិញពីផ្សារអូបាទដងកាលស្មៃមុនជីដូនជីតាហ្នឹងគេធ្វើអំពីកបាស់បាទអពេញពរពេញបាញ់បាញ់ចំបាញ់ពេញហ៎បាញ់ខ្លាញ់ណាពរពេញនេះប្រុងពរពេញនេះប្រុងចុះបើសិនជាខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាអឺអញពេជ្រអញពេជ្ររាប់អានអស់មីទីឌូអូពេជ្រអស់មីរាប់អានពេជ្ររាប់មីទីឌូទីឌូទីឌូអូវិញចុះបើថាអ្នកស្អាតណាស់អេលៀមគេងអេលៀមគេងបងនិយាយពីថាបងខ្ញុំអេលៀមគេងសាហាវមើលសុំសុំក្បាលគេទេទេទេឲ្យតឹងតិចអុយខិតក្រោយតិចនឹងហ្នឹងហ្នឹងហ្នឹងឲ្យតឹងហូតនេះដកចូលហូតចេញអានេះហើយហូតចេញអានេះហើយដាក់មកហើយចាំដាក់ចូលនេះដាក់ដាក់មិនមើលវាមិនកើតជួយជួយជួយដាក់មើលវាសានភ្នែកយើងវាអូពិបាកមែនអត់ទៅទេវាអាចចូលហើយចូលមកទាញចោលហោមហើយទាញចោលហោមអូបាទអូចេះហើយប៉ុណ្ណឹងឯណាបងដាក់វិញបាត់បោះដាក់ផងវិញជួយផងបាត់បោះបាទបងអូវាដល់ចិត្តរត់ចេញអូបាទណាហើយតឹងទៀតតឹងទៀតទាញវាបាទទាញចោលមកកងបាទអូចេះបាត់នឹងចូលបោកតែបាត់មែនខ្ញុំពិតជាសូមសរសើរជនជាតិទំពួនដែលគាត់នៅរក្សាប្រពៃណីទំនៀមទម្លាប់របស់គាត់បានយ៉ាងល្អណាដូចជាកៃតម្បាញនឹងជាពិសេសភាសារបស់គាត់ខ្ញុំអត់ដឹងថាត្រូវរាយរាប់ធម្មចេះហើយពួកគាត់មើលទៅគឺរស់រាយមែនតើអញ្ចឹងចង់ចង់និយាយថាវាឆ្លុះបញ្ជាក់ឲ្យឃើញថាมันខ្វល់ថាយើងគឺជាសាសអីទេសំខាន់យើងនិយាយភាសាតែមួយយើងរស់នៅក្នុងទឹកដីតែមួយហើយម្ល៉េះនេះខ្ញុំក៏បានរៀនចេះភាសារបស់ពួកគាត់ខ្លះៗដែរដែលខ្ញុំចង់និយាយទៅកាន់អ្នកនរគ្នាប្រាប់អ្នកនរគ្នាថាអញពេជ្រក៏អីសូត្រយកដាក់គេផ្សាយសារមករំខានពងតាស្វីតផងអូបងពេជ្រសួស្តីវិសាលសួស្តីបងរោនឹងឲ្យសង្ឃឹមថាវិសាលជាមួយនឹងបងរោមានបទពិសោធន៍ថ្មីនៅភូមិភ្នំឲ្យសង្ឃឹមថាបងរោជាមួយនឹងវិសាលចេះនិយាយភាសាទំពូននឹងទីងទួយហេបពេជួបគ្នាកុំភ្លេចជួយបរិញ្ញខ្ញុំផងណានឹងឲ្យអញ្ចឹងវិសាលជាមួយនឹងបងរោមិនឲ្យតម្បាញអត់ខូចរបស់គេអស់ណាហើយអញ្ចឹងវិសាលជាមួយនឹងបងរោទុកម៉ូតូនៅកន្លែងនឹងចុះចាំឲ្យក្រុមការងារទៅយកណាអញ្ចឹងបងរោជាមួយនឹងវិសាលត្រូវបានជិះឡានបងធំបងប្រុសទៅកាន់ទីតាំងមួយទៀតគឺមានឈ្មោះអឺជ្រោះកាទៀងសង្ឃឹមថាអ្នកទាំងពីរទៅដល់កន្លែងហ្នឹងនឹងទទួលបាននៅបទពិសោធន៍ថ្មីហើយកុំភ្លេចប្រាប់ខ្ញុំផងថាទឹកជ្រួនហ្នឹងមិនដែរអូខេអូខេអញពេកក៏អីបងបងហ៎បងពេកគាត់ហៅយើងទៅទឹកជ្រួហ៎ទៅណាទៀតបានជីឡានយើងមានឡានជីម៉ូតូទៅណាក៏ទៅដែរតែមានឡានអរគុណច្រើនអរគុណអូនអរគុណច្រើនអង្គអរគុណច្រើនមៀបនេះអរគុណច្រើននេះវិសាលឯសុំគាត់ឲ្យវិសាលឯងទុកដាក់ក្រុមថ្នោឲ្យខ្ញុំកណ្ដើអរគុណច្រើនបាទជំរាបលាបងអរគុណទាំងអស់គ្នាជំរាបលាអង្គលាលាអរគុណសុខសប្បាយទាំងអស់គ្នាឥឡូវយើងបានទៅលេងទឹកដៅបានជីឡាឈប់អត់ដែលលឺទេអត់ដឹងទឹកជ្រួយគេមិញទឹកជ្រួយគេបងមិញមិញអីនេះវិសាលឯអ្នកស្ដាប់សួរខ្ញុំបាទស្ដាប់អត់បានដែរច្បាស់អត់អត់អត់ស្ូវដឹងសំខាន់មើលគាត់មើលគាត់ហើយក្លែតយកយើងទៅភូមិភូមិភ្នំបងភូមិភ្នំអីក៏ជួនជាតិសាជួនជាតិគាត់ដូចដែរចេះរក្សាប្រពៃណីទំនៀមទម្លាប់បានល្អមែនទេសំខាន់ភាសាគាត់បើខ្ញុំស្ដាប់ព្រោះតែសំខាន់ពេលដែលយើងនិយាយតាមពិបាកនិយាយអត់តាមគាត់អត់កើតអ
ម្រាបសួរបងជម្រាបសួរបងអូនតំបៃបងតំបៃធំធំហ៎បងបាទធំធំអាធំជាងគេណាឈ្មោះអីធំជាងគេឈ្មោះបុកវ៉ាព្រូឈុកអាយុម៉ានហើយអាយុ50ឆ្នាំហើយព្រូអូបាទតាណាលខ្ញុំពូម៉ាក់បងហេឡូពូម៉ាក់ឈ្មោះអីមែនអបុកវ៉ាបងសួស្ដី Come on ហេអូណ៎ណ៎ណ៎បងខ្ញុំសួរមួយសំនួរសួរចង់ដឹងថាគេថាតម្រីជាន់ពងមាន់ពងទាបាយអានឹងត្រូវអត់មែនទេបងតើតម្រីវាជើងវាស្មើរឹងជើងបាយជាន់បាយហេឲ្យឲ្យស៊ីញ៉ាំបាទចាំមកវិញចាំមកវិញញ៉ាំវាស៊ីទៀតអញ្ចឹងយើងទៅក្នុងព្រៃបាទបងទៅក្នុងព្រៃបីលៀងលៀងវាបាទដាក់ព្រៃតិចមកវាទៅលៀងបាទអស់ហើយអស់ហើយអញ្ចឹងទៅហើយបាទបងតឥឡូវនេះយើងមកដល់ជ្រោះអីទឹកជ្រោះកាទៀងឃើញជ្រោះជ្រោះកាទៀងចំលើទី1ណែមួយទឹកឲ្យតម្រៃខ្ញុំថ្ងៃមុនមួយឲ្យកបីម្ដងថ្ងៃមុនមួយឲ្យកបីថ្ងៃនេះមួយឲ្យតម្រៃស្ដៀងគ្នាបងហ្នឹងហើយស្រអីដូចគ្នាអាមួយណែស្លូតហ្នឹងអូអានោះស្លូតបងទៀតនេះជាបទពិសោធន៍ថ្មីមួយទៀតហើយសម្រាប់យើងទាំងពីរអ្នកខ្ញុំគិតថាវិសាលក៏មិនដែលងូតទឹកឲ្យតម្រៃដល់កាលឲ្យតម្រៃហើយខ្ញុំជាពិសេសចំណាស់នេះហើយអត់ដែលសូម្បីតែទៅចិត្តនឹងតលតាមានម៉ោអីគេត្រឹមត្រូវតែពេលនេះបានមកដោះក្អែលឲ្យតម្រៃអូវ៉ៃវ៉ៃអេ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 អូខ្ញុំសាប់ទៅម្លងហើយមែនតាមពិតសត្វនឹងគឺជាសត្វស្លូតមែនតើបាទហើយយើងទាំងអស់គ្នាគួរតែជួយថែរក្សាកុំជីកកុំធ្វើបាបវាណែវាជាសត្វដ៏ល្អហើយមើលទៅអាយុអីដូចមនុស្សបាទបាទខ្ញុំគាត់ថាវាអាចជួយបងប្អូនប្រជាពលរដ្ឋយើងតាក់ទាញភ្ញៀវទេសចរនៅក្នុងស្រុកយើងគាត់ទៅមើលអញ្ចឹងក៏អាចឲ្យចំណីលក់ចំណីក៏បានហើយបងយើងលក់អំពៅលក់អីគាត់ថាយើងមកអញ្ចឹងគឺចង់ឲ្យចំណីវាហ្មងអញ្ចឹងអ្នកនរអាចរកប្រាក់ដោយការឲ្យចំណីឲ្យគាត់ចូលទស្សនាងូតទឹកក៏បានដែរបាទងូតទឹកដូចខ្ញុំហ្មងក៏សប្បាយដែរចាំបងពេជ្រអូប៉ារ៉ាប៉ាញ់មកប៉ារ៉ាប៉ាញ់ចេះទៀតប៉ារ៉ាប៉ាញ់មកទៅនឹងពីកាលទៀតចាអូធ្វើមកហត់ចិត្តឆ្អឹងអស់ហើយបងអើយសំខាន់នៅភ្លក់ភ្លើងឲ្យឆ្លៀកពាក់លយទៀតអីអេមថ្ងៃនឹងមានរឿងមានដំណឹងល្អសម្រាប់ចៃជូនទៅដល់បងរោជាមួយនឹងវិសាអូកប់សិរីហ្មងបងអើយខ្ញុំក៏ចង់ឃើញដែរចាមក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 មានរបាំជន់ជាតិចាអូយទីណយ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 គេរួមលំបាកគេណោះតឹងតាក់តឹងតឹងតឹងតាក់តឹងតឹងអូលយណែអូយបងសរមេកន្ទ្រៀងហ្មងអូនមេកន្ទ្រៀងហ្មងចាអូតណៃខ្ញុំទីទៀតដេញថ្លៃយកអូឡូយចេះលៀបចំគាត់បើទៅពេកហ្នឹង
ចាតោះបងឥឡូវខ្ញុំសុំទៅរួមមួយដែរបងណាសាក់មើលឈប់សិនឈប់ឈប់បងបងមកដែរមកឈប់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 ខ្ញុំឈប់ខ្ញុំខាងណាចេះអូយយ៉ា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 មួយឈប់អូយគេឲ្យយើងទៅរួមមើលបងរួមមិនចូលហើយអូយដូចជាមិនទៅទេអូយបងកុំតន់មើលខ្ញុំរួមឲ្យដោលឲ្យបងអត់ដោលហ្នឹងបងរោគាត់ខោទៅទៅតែក្រួយបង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 ចូលចូលបងបងបងរោចូលបងមើលជើងមើលទៅត្រូវតែថាថាបង្ហោះដ្រូននឹងពិបាកអត់ទេរំនេះពិបាកជាងបង្ហោះពិបាកជាងបង្ហោះដ្រូននឹងទៅទៀតអូយចាខ្ញុំខ្ញុំថាបានហើយបងអីដូចខ្លោចរោមជើងអស់ហើយអត់ដើរទេចាបានហើយអើអីឪអរគុណហើយចាអរគុណឥឡូវអូយកម៉ាទោសលោកហើយលោកសុំជុលឪមួយដើម្បីជាចាចាអំជុលឪមួយអូយគាត់តយឲ្យខ្ញុំមកអូយជុលអូយគេចង់មកឡើយអើយគាត់កាយចឹងគាត់ប្រឡំខ្ញុំចង់ជុលអូយចាអត់ទេដាក់ឲ្យអស់មានទៀតមកធុងសុំចុំមកហូបអំសុំសួរមួយមកហូបប្រចាំអឺសំគាល់អត្តសញ្ញាណហ្នឹងគឺជាមកហូបអីគេដែរនេះនេះមួយនេះមួយដប់ត្រប់ដប់មកព្រមហ្នឹងហ្នឹងល្បីរតនគិរីគឺមកព្រមពីថ្ងៃយើងដូរមកហូបនេះបុកអំបិលបកគ្រីវចុចត្រប់អូយកប់ហ្នឹងកប់មែនតាអាចជឿយល់ខ្លួនឯងក៏បានក្រោយហ្នឹងហ្នឹងហ្នឹងតែឆ្ងាញ់ហ្នឹងអេមធ្វើពុតចង់ផឹកបើអញ្ចឹងបាននេះថាគាត់ស្រីគាត់ចេះចាងំបោប្រុសអញ្ចឹងអាចខ្លាំងយើងគាត់អូខេអញ្ចឹងឪសុំចង់រំខានឪមួយឪហ្មងចាអង្គុយចិត្តកូនហើយសុំរំខានឪជួយបវលបន្តិចសុំជួយបវលកងនេះខ្ញុំតែថាកងភាសាចលាចលចាបវលកងដើម្បីខ្លាចគាត់ចោលប្រកាន់ខ្ញុំដឹងថាបងរងដើម្បីដឹងថាបងរងជាមួយនឹងភាសាគាត់ត្រូវទៅខេត្តណាខ្ញុំគាត់ទៅតែមួយខែទេបងរងអាយចាប់ឲ្យចុះទៅបងរងអូយបងរងនិយាយទៅ7 8ខែនឹងភាសាមិនបានចាប់ទេចាឥឡូវដើម្បី surprise បងខ្ញុំមិនបាច់អានទេឲ្យបងបើកបើកឃើញខ្លួនឯងហ្មងបានអត់ដឹងតែទៅចាតែងហើយសល់តែមួយខែហ្នឹងទៀតទេថើចាមួយខែហ្នឹងឯងអញ្ចឹងខ្ញុំបើកអានវិញដូរចិត្តវិញហើយទៅវិសាលមើលអាយប្រគល់ឲ្យដល់ទៅសិនតែងទៅខ្ញុំខែបើកតបគឺខែអូយស្ទឹងត្រែងស្ទឹងត្រែងអ្នកណាគេដែលនៅខេត្តស្ទឹងត្រែងអ្នកណាគេដែលថាផែនវិសាលអ្នកណាគេដែលថាក្រាស់លើវិសាលអូយបាទទេបងរជាមួយនឹងវិសាលត្រូវធ្វើដំណើរទៅកាន់ខេត្តមណ្ឌលគិរីចង់និយាយថាហ្វេនដែលនៅខេត្តហ្នឹងឲ្យជួយគាំទ្រពេលដែលវិសាលទៅមណ្ឌលគិរីឲ្យគាត់ទៅផ្ទះវិញគាត់ទិញសំបុត្រឡានក្រុងទៅខាងស្ទឹងថែខ្ញុំត្រូវការស៊ីសន្ទូ8ខែនេះអូស៊ីសន្ទូអីចង់ចាអូខេមិនដែរឥឡូវទៅមណ្ឌលគិរីមណ្ឌលគិរីក៏បានដែរណាទេសភាពកប់គិរីនេះស្ទឹងត្រៃទៅមណ្ឌលគិរីពួកយើងខ្ញុំចូលចិត្តនៅតែបន្ទប់របស់ខ្ញុំចុចទូរស័ព្ទចុចកុំព្យូទ័រលេងអ៊ីនធឺណិតបើក YouTube ដូចឲ្យបានដឹងអញ្ចឹងប៉ុន្តែនៅពេលដែលខ្ញុំមកដល់មែនទេដើរ7ខែមកខ្ញុំមានអារម្មណ៍ថាខ្ញុំចាប់ផ្ដើមចូលចិត្តតើតងជាមួយនឹងដាព្រោះខ្ញុំគិតថាខ្ញុំចេះអីច្រើនខ្ញុំឃើញអីដែលថ្មីដែលខ្ញុំអត់ធ្លាប់បានធ្វើពីមុនអរគុណអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានអំឡ័យទស្សនាកម្មវិធីបងធំប្អូនប្រុសរបស់ស្រាបៀអង្គរតាំងពីដើមរហូតមកដល់ទីបញ្ចប់កុំភ្លេចធ្វើការតាមដានទស្សនាបន្តទៀតថាតើវគ្គក្រោយបងរោជាមួយនឹងវិសាលគាត់ត្រូវធ្វើដំណើរទៅកាន់ខេត្តមណ្ឌលគិរីគាត់នឹងមានប័ណ្ណពិសោធន៍អ្វីថ្មីសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាគណៈពេលនេះយើងខ្ញុំទាំងអស់គ្នានឹងក្រុមការងារសូមអរគុណសូមគោរពលាបាយបាយយេWe'll be right back.
វិសាគ្រឿងស្រវឹងសូមកុំបាក់បោក